ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្រវត្តិសាស្ត្រហើយសុវិសានិងស្វាមីបំបែកឯកតកម្មម្ដងទៀតដោយមានអ្នកទស្សនាឡាយផ្ទាល់ខ្លាំងជាងបុគ្គលល្បីៗមួយចំនួនរហូតដល់ចាប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់ហើយ តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសុវិសាពេលនេះគឺអ្នកនាងបានមានគ្រួសារហើយបន្ទាប់ពីអ្នកនាងបានសម្រេចចិត្តជ្រើសយករតារាសម្ដែងប្រុសលោកថមីធ្វើជាស្វាមីរបស់ខ្លួនហើយមង្គលការរបស់អ្នកទាំងពីរត្រូវបានធ្វើឡើងយ៉ាងអធិកអធមខ្លាំងណាស់ ជាពិសេសពេលនេះទទួលបានកូនស្រីដ៏គួរឲ្យស្រឡាញ់ថែមទៀតផងយ៉ាងណាមិញកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2021នេះស្រាប់តែសុវិសានិងស្វាមីបានបំបែកឯកតកម្មម្ដងទៀតដោយមានអ្នកចូលមើលរហូតដល់155K ដែលចំនួននេះត្រូវមហាជនលើបណ្ដាញសង្គមគិតថាតួលេខច្រើនបំផុតក្នុងប្រវត្តិសាស្ត្រនៃការឡាយនៅកម្ពុជាដោយចំនួនច្រើនមែនតែគ្មានការហែកហួរគ្នាហើយជាពិសេសសូម្បីតែបុគ្គលល្បីៗនៅស្រុកខ្មែរក៏ឡាយមិនបានផងទន្ទឹមនឹងនេះដែរបើងាកមកមើលសកម្មភាពវីដេអូនេះយើងឃើញថា មកលើកនេះសូមបែបបវរកញ្ញាម្ដងសូមសរសើរពួកគាត់ខ្លាំងមែនទែនបំបែកកំណត់ត្រាខ្លាយជាតារាដែលមានអ្នកបញ្ជូរច្រើនជាងគេបំផុតទី1រហូតដល់167K ដោយត្រឹមតែរយៈពេល23នាទីចា៎ហើយអត្ថបទព័ត៌មានដែលនេះខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសា